បាទចឹងខ្ញុំយកពាក្យចាស់លោកពូថាឫស្សីអត់ថ្នាំងរកៀងអត់លឺរនុយខែភ្លឺខ្នើតខែងងឹតដែលជាការដកស្រង់ចេញពី Facebook page របស់ធីមសុកហ៊ុយបាទអញ្ចឹងយើងមើលទៅលើការបកស្រាយដែលជាឯកសារ presentation របស់គាត់ខ្ញុំយកមកធ្វើជាអត្ថាធិប្បាយអញ្ចឹងនៅក្នុងបាទពាក្យចាស់លោកពូលថារស័យអត់ថ្នាំងរកៀងអត់លឺរនុយខែភ្លឺខ្នើតខែងងឹតអញ្ចឹងនៅក្នុងនេះគឺយើងពាក្យពន់បាទពាក្យពន់ជាមួយនឹងយុវជនហើយនឹងយុវចាស់ដែលយើងហៅថាមនុស្សចាស់ណាបាទវ័យក្មេងនិងវ័យចាស់ដែលពាក្យពន់គ្នាជាមួយនឹងទំពាំងហើយនឹងឫស្សីបាទគឺចង់សំដៅទៅលើមនុស្សក្នុងសង្គមអញ្ចឹងណាបាទអញ្ចឹងនៅក្នុងខ្លឹមសារនេះគាត់បានបញ្ជាក់ហើយបាទឫស្សីអត់ថ្នាំងគឺលោកចង់សំដៅទៅលើមនុស្សចាស់ដែលបន្សល់ទុកនៅគំរូអាក្រក់ដល់យុវជនចំនួនក្រោយបាទរកៀងអត់លឺគឺចង់ផ្ដោតទៅលើព្រះសង្ឃអត់យល់អំពីពុទ្ធវចនៈមាគីរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅរណោយខែភ្លឺបាទរណោយខែភ្លឺគឺយើងចង់សំដៅទៅលើប្រភេទមនុស្សអាក្រក់ជាច្រើនដែលបានកើតមាននៅក្នុងសង្គមហើយបាទចំពោះខ្នើតទៅជាខែងងឹតគឺចង់សំដៅទៅលើអ្នកចេះដឹងគឺមានតិចតួចណាស់នៅក្នុងសង្គមបានន័យថារនោចខែភ្លឺគឺមានច្រើនជាងខ្នើតខែងងឹតបាទអញ្ចឹងយើងទៅមើលទំព័របន្តដែលពាក់ព័ន្ធជាមួយនឹងកិច្ចការងារនេះអញ្ចឹងគាត់បានបង្ហាញទៅលើឫស្សីអត់ថ្នាំងបាទឫស្សីអត់ថ្នាំងនេះគឺដំបូងយើងនឹកឃើញទៅដល់ទំពាំងស្នងឫស្សីសិនបាទយើងសិក្សាទៅលើពាក្យថាទំពាំងគឺតំណាងឲ្យយុវជនចំនួនក្រោយហ្នឹងគឺក្មេងខ្មាំងហ្នឹងឯងបាទដល់ពេលឫស្សីគឺតំណាងឲ្យអ្នកចំនួនមុនបាទគឺចាស់បាទអញ្ចឹងឫស្សីជាធម្មជាតិបាទតែងតែមានថ្នាំងគ្មានឫស្សីណាដែលមិនមានថ្នាំងជាសង្កាត់ទេបាទអញ្ចឹងឫស្សីតែងតែមានថ្នាំងបើមិនមានថ្នាំងទេគឺមិនអាចរឹងមាំឬក៏លូតទៅបានខ្ពស់បានទេបាទអញ្ចឹងវាប្រហោងក្នុងបាទអញ្ចឹងថ្នាំងហវិដូជាលោកសំដៅទៅលើពុទ្ធិចំណេះដឹងបទពិសោធន៍ភាពជាគំរូភាពជាអ្នកដឹកនាំអញ្ចឹងឫស្សីអត់ថ្នាំងគឺជាមនុស្សចាស់ដែលគ្មានគំរូបាទគ្មានភាពច្បាស់លាស់គ្មានចំណេះដឹងគ្មានបទពិសោធន៍ល្អល្អសម្រាប់ការចែករំលែកដល់យុវជនចំនួនក្រោយដូច្នោះដែរអញ្ចឹងពេលរស័យมันរងមមគឺហាក់បីដូចជាមនុស្សចាស់នឹងมันល្អបាទតែងតែនាំឲ្យជួបនៅក្តីអន្តរាយចំពោះយុវជនចំនួនក្រោយអញ្ចឹងបាទអញ្ចឹងយើងសិក្សាទៅលើពាក្យរកៀងអត់លឺរកៀងអត់លឺនឹងគឺយើងចង់ផ្ដោតទៅលើបាទជួងណាបាទជួងវាយអត់លឺបាទអញ្ចឹងយើងសិក្សាទៅមើលពាក្យថារកៀងគឺគេប្រើវាយឲ្យសញ្ញាគ្នាក្នុងការប្រជុំសោតមុនបាទយើងបដោតទៅលើព្រះសង្ឃណាឬស្ដាប់ទេសនាជាដើមចំណុចនេះគឺចង់បញ្ជាក់ទៅលើការសិក្សារៀនសោតពិសេសបដោតសំខាន់លើព្រះសង្ឃដែលប្រជុំរៀនព្រះធម៌សត្រាវិន័យបាទអញ្ចឹងកាលណាដែលរកៀងអត់លឺគឺมันបានជួបជុំគ្នារៀនធัว
ដែលជាពុទ្ធវចនៈជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធពិតប្រាកដទេអញ្ចឹងនៅពេលរគាំងអត់ឮបែបនេះគឺព្រះសង្ឃមិនបានអើពើសិក្សាព្រះវិន័យឡើយរវល់តែលេងសើចខុសបាទពុទ្ធបញ្ញត្តិបាននាំឲ្យរលាយមេរៀនដែលជាផ្លូវល្អរបស់ព្រះបរមគ្រូអញ្ចឹងបាទនេះគឺចង់និយាយអញ្ចឹងណាបាទអញ្ចឹងរនួយខែភ្លឺបាទរនួយខែភ្លឺជារនួយយ៉ាងម៉េចយើងដឹងថាពាក្យថារនួយគឺសំដៅទៅលើងងឹតដែរប៉ុន្តែនៅក្នុងខ្លឹមសារនេះបែរជាគេពលិចទៅជារនួយខែភ្លឺទៅវិញអញ្ចឹងលោកចង់សំដៅទៅលើមនុស្សអាក្រក់បាទច្រើនមនុស្សអាក្រក់ច្រើនអញ្ចឹងរនួយគឺជាខែងងឹតដែលគិតពី1រោចដល់14ទៅ15រោចជាដើមអញ្ចឹងរនួយគឺជាខែងងឹតចុះហេតុម្ដេចបានទៅជាភ្លឺវិញនេះអញ្ចឹងរនួយនៅទីនេះលោកតំណាងឲ្យចំណុច2គឺមនុស្សអាក្រក់បាទគឺខ្មៅងឹតហ្នឹងណារនួយហ្នឹងណាព្រោះគេចូលចិត្តទីងឹតងាយនឹងធ្វើអាក្រក់ការស្គាល់គុណគឺភ្លឺបុគ្គលដែលមានគុណលើយើងគឺស្លាប់បាត់រនួយអញ្ចឹងនៅកន្លែងនេះគឺលោកចង់សម្ដៅភ្លឺគឺភាពច្បាស់និងភ្ញាក់រលឹកអញ្ចឹងរនួយខែភ្លឺទី1គឺមនុស្សអាក្រក់កើតច្រើនបាទចោលលែងខ្លាចច្បាប់អយុត្តិធម៌បាទក្របសង្កត់ពីលើបាទអញ្ចឹងពេលបាត់អ្នកមានគុណទើបស្ដាយទើបភ្ញាក់គំនិតទើបបាទខំសែនប្រេនបន់ស្រន់បាទសំពះអស់លោកទេវតានឹងមកបាទអញ្ចឹងយើងមើលទៅលើខែខ្នើតវិញទៅជីងងឹតវិញណាទៅជីងងឹតអញ្ចឹងខ្នើតសំដៅទៅដល់ខែភ្លឺចុះហេតុម្ដេចគេវាតម្លៃទៅជានីងងឹតទៅវិញអញ្ចឹងខ្នើតនៅក្នុងទីនេះលោកតំណាងឲ្យពីរចំណុចដូចគ្នាខ្នើតគឺសំដៅលើមនុស្សល្អចូលចិត្តធ្វើអ្វីនៅទីភ្លឺនិយាយតែជាពាក្យពិតបាទទី2គឺការមិនចេះស្គាល់គុណងងឹតបាទបុគ្គលដែលមានគុណលើអ្នកមានជីវិតខ្នើតអញ្ចឹងងងឹតមានន័យថាឥតពលឺមិនយល់មិនដឹងមិនភ្ញាក់រលឹកទេខ្នើតបាទខែងងឹតនេះបើយើងនិយាយជាកត្តារួមដែលធីមសុខហុយពេកហ្នឹងគាត់ចង់និយាយថាពេលអ្នកមានបុណ្យនៅរស់បែរជាមិនដឹងគុណប្រទូសមិនឲ្យតម្លៃពួកគាត់ទៅវិញបាទនេះគឺជាចំណុចនៃការបកស្រាយទៅលើពាក្យបាទគឺរិស័យអត់ថ្នាំងរកៀងអត់លឺរនួយខែភ្លឺខ្នើតខែងងឹតអញ្ចឹងរិស័យអត់ថ្នាំងគឺចង់សំដៅទៅលើបាទមនុស្សចាស់មិនបានធ្វើជាគំរូល្អដល់យុវជនចំនួនក្រោយរកៀងអត់លឺគឺចង់សំដៅទៅលើព្រះសង្ឃដែលមិនបានបដិបត្តិតាមទ្រឹស្ដីពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធរវល់តែលេងសើចច្រើនរនួយខែភ្លឺគឺចង់សំដៅទៅលើមនុស្សអាក្រក់มันបានឲ្យតម្លៃទៅលើមនុស្សល្អភ្លេចគុណភ្លេចទោសហើយរវល់តែសប្បាយជាមួយនឹងភាពភ្លើភ្លើនដែលជាអំពើនៅក្នុងសង្គមកំពុងតែស្អប់ខ្ពើមខ្នើតខែងងឹតគឺបានន័យថាម៉េចគឺចង់សំដៅទៅលើបច្ចៈមនុស្សដែលមានចិត្តការពោលពាក្យត្រង់គឺមានតិចតួចពីព្រោះការនិយាយទៅគឺគេអត់ទទួលស្គាល់ទេបាទនេះគឺជាចំណុចនៃការបកស្រាយរបស់ប្រេសិនតេសិនមួយនេះបាទសូមអរគុណ